អគ្គនាយកក្រមហ៊ុនថៃប៊ុនរុងអះអាងថាអគារពាណិជ្ជកម្មភ្លុកខ្ពស់ជាងគេនៅក្នុងតំបន់នៅតែបន្តដំណើរការសាងសង់អគ្គនាយកក្រមហ៊ុនថៃប៊ុនរុងបានអះអាងថាការសាងសង់អគារពាណិជ្ជកម្មភ្លុករំដាប់ពិភពលោកកម្ពស់568ម៉ែត្រនៅទីក្រុងភ្នំពេញបាននឹងកំពុងដំណើរការដោយមានការលុបចោលនោះទេបន្ទាប់ពីស្ងប់ស្ងាត់មួយរយៈពាក្យចចាមអារាមជាច្រើនបានបញ្ជាក់ថាគម្រោងនេះត្រូវបានលុបចោលដោយសារអគ្គនាយកក្រុមហ៊ុនចិនដែលជាដៃគូសហការសាងសង់គម្រោងនេះត្រូវបានចាប់ខ្លួននៅសហរដ្ឋអាមេរិកទោះជាយ៉ាងណាលោកសាស្ត្រាចារ្យទូសភឿនអគ្គនាយកក្រុមហ៊ុនថៃប៊ុនរុងបានថ្លែងឲ្យដឹងកាលពីដើមសប្តាហ៍នេះថាគម្រោងនេះនៅតែបន្តដំណើរការទៅមុខមិនមានការលុបចោលនោះទេដោយសារបច្ចុប្បន្ននេះការស្ថាបនាជញ្ជាំងទប់ដីជុំវិញគម្រោងនេះនៅតែដំណើរការប៉ុន្តែលោកមិនបញ្យល់លម្អិតថាហេតុអ្វីបានជាការជីកជញ្ជាំងទប់ដីយឺតជាងផែនការនិងការបើកការដ្ឋានសាងសង់អគារមេនឹងចាប់ផ្ដើមនៅពេលណាពិតប្រាកដនោះឡើយយ៉ាងណាក៏ដោយកន្លងមកលោកសាស្ត្រាចារ្យទូសភឿនធ្លាប់បានឲ្យដឹងថាការសាងសង់គម្រោងដ៏ធំបែបនេះមិនមែនធ្វើឡើងដោយល្បឿនតាមចិត្តយើងចង់បាននោះឡើយវាត្រូវការសិក្សាលើបញ្ហាជាច្រើនទាក់ទងនឹងបច្ចេកទេសគ្រឹះល្បឿនខ្យល់បក់បញ្ហាបរិស្ថានជាដើមលោកបន្តថាក្រុមហ៊ុនបានកំងដាច់ថែបរឹងបំផុតដែលមានទំហំប៉ុណ្្នឹងគ្រឹះរបស់អាគារដើម្បីយកមកដាក់នៅបាតគ្រឹះហើយដែកនិងសម្ភារៈសំណង់ដទៃទៀតត្រូវបានកំងនឹងផលិតយ៉ាងពិសេសសម្រាប់ការសាងសង់លោកសាស្ត្រាចារ្យទូសភឿនបានបន្តថានៅពេលគម្រោងនេះសាងសង់ចប់វានឹងបង្ហាញពីមោទនភាពកម្ពុជាហើយតាមរយៈគម្រោងនេះដែរនឹងផ្ដល់ទំនុកចិត្តដល់អ្នកវិនិយោគអន្តរជាតិកាន់តែច្រើនថែមទៀតចូលមកវិនិយោគនៅកម្ពុជាលោកបន្តថាគម្រោងនេះនឹងមានការិយាល័យលំដាប់អន្តរជាតិដំបូងគេដែលនឹងទាក់ទាញក្រុមហ៊ុនអន្តរជាតិធំធំជ្រើសរើសរាជធានីភ្នំពេញជាទីតាំងសម្រាប់ការិយាល័យកណ្ដាលរបស់ពួកគេគម្រោងនេះក៏ទទួលបានការគាំទ្រពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាដែលសម្ដេចតែងតែលើកឡើងជារឿយៗក្នុងពេលធ្វើសន្និក្រៈកថាពេលកន្លងមកមជ្ឈមណ្ឌលពាណិជ្ជកម្មលំដាប់ពិភពលោកថៃមុនរុង Twin Tower និងមណ្ឌលទៅដោយផ្សារទំនើបលំដាប់កាយ5ការិយាល័យកម្រិតពិភពលោកអផាតមិនកម្រិតកាយ5សន្តាគារកម្រិតកាយ6ភោជនីយដ្ឋានសាលពិព័រណ៍លំដាប់អន្តរជាតិសេវាកម្មកំសាន្តចម្រុះទីតាំងគយគន់ទេសភាពនៃរាជធានីភ្នំពេញ180ដឺក្រេលក្ខណៈ